ពីកុងហ្វូឡុងបរិខានទូរស័ព្ទដៃឌីជិនមកគេនៅក្នុងប្រទេសកម្ពុជាលោកអ្នកដែលគាត់ចង់បានខ្សែកាសឆ្នាំងសាក Power Bank គ្រប់ប្រភេទតែម្ដងព្រមិនឃើញដល់កុងហ្វូឡុងតាក់តងទៅ Call Store របស់កុងហ្វូឡុងដែលនៅក្បែរផ្ទះ0767777075និងអរគុណទៅកាន់ម្សៅទឹកដោះគោ Frank Bebe លោកអ្នកទិញឥឡូវនេះទទួលបានការបញ្ចុះតម្លៃពិសេសហើយនឹងទទួលបានការថែមជូនយ៉ាងច្រើនពី Frank Bebe ផងដែរព្រមិនអាចតាក់តងទិញគ្រប់ទីផ្សារទូទាំងប្រទេសឬលេខទូរស័ព្ទចាស់0828972101 និងអរគុណទៅកាន់ថ្នាំលាបម៉ាក់ Storm Storm គឺជាថ្នាំដែលមានបច្ចេកវិទ្យាពីខាងប្រទេសជប៉ុនបាននាំចូលដោយក្រុមហ៊ុនអសំតោក្រុមដែលគាត់មានបទពិសោធន៍ខាងផ្នែកថ្នាំពណ៌នឹងជាង20ឆ្នាំហើយនៅប្រទេសកម្ពុជា Storm ត្រូវបានឆ្លងកាត់ការត្រួតពិនិត្យគុណភាពចេញពីឡាបូយ៉ាងត្រឹមត្រូវនៅខាងប្រទេសថៃ Storm គឺជាថ្នាំដែលមានគុណសម្បត្តិខ្ពស់ទ្វេដងនិងតម្លៃសមរម្យ Storm តាក់ទងទិញ092800283និងអរគុណទៅកាន់បរិហេតុថៃតងៃទីតាំងនៅតាមបណ្ដោយផ្លូវជាលេខ1នៅអសំតោនៅក្បែរកន្លែងធ្វើ Passport លោកអ្នកដែលគាត់ចង់បានវិឡាភ្លូវិឡាកូនកាត់តែល្វែងគ្រប់ប្រភេទគឺនៅឃើញនៅខាងបរិហេតុថៃតងៃចាអញ្ចឹងទៅដល់ទីតាំងមើលផ្ទះគំរូពិតក៏បានឬលេខទូរស័ព្ទ0697600077និងអរគុណទៅកាន់ប្រេមម៉ាស៊ីនមក Bestia ចាគឺ Bestia បច្ចេកវិទ្យាចុងក្រោយនៃការផលិតប្រេងម៉ាស៊ីនដែលប្រើទៅធ្វើយានយន្តរបស់លោកអ្នកមានសន្ទុះខ្លាំងកាត់បន្ថយកម្ដៅនិងកាត់បន្ថយផ្សែងពុលនៅក្នុងបរិស្ថានផងដែរតាក់ទង Bestia 0126977378ចង់ឲ្យព្រះសង្ឃពេញចិត្តឲ្យឲ្យពយើងខ្លាំងខ្លាំងច្រើនច្រើនពេញទឹកដោះគូខំបឺតឲ្យព្រះសង្ឃបឺតជួយសួរបងខកមកមិនបានទេតែអូអញ្ចឹងចឹងនិយាយដាក់មីក្រូហ្វូនមកអូនចង់ឯងហេចេះប្រសង់ឆាន់បានតែពេលម៉ោងបាយហ្នឹងឯងតែបើម៉ោងឆាន់បានខ្ញុំអង ABC ខកម៉ោងឆាន់អត់បានមិនទេអមាញ់ខ្ញុំខាង Visual ABC គេថាត្រូវបាត់ណាគេអ្នកគូចាណាគេអ្នកគូណាគេអ្នកចេញច្បាប់តាអាចារ្យប្រាប់ចឹងរឿងសុខភាពវាពាក់ព័ន្ធមានសុខភាពបើមកឆាន់បាយល្ងាចចាយើងក៏ប្រកាសថាឈប់ឆាន់បាយល្ងាចទៅបើធ្វើបានឈប់ញ៉ាំសាច់ដែលមានសាកសពរបស់សត្វទៀតទៅណាសត្វដែលឲ្យកូនបៅដោះចាឬសាច់ណាដែលពោក្រហមក្រហមឈប់ញ៉ាំទៅណាគឺរឿងព្រះអង្គនិយាយពីរឿងសុខភាពមិនមែនរឿងអាបັດឬមិនអាបັດទេអ្នកណាឆ្លាញ់សុខភាពកុំឆាន់អីពេលល្ងាចតែគ្រាន់តែទឹកដោះគោខំបឺតបឺតបឺតកុំឲ្យទេបើចង់ឲ្យព្រះសង្ឃដែលយើងបូជាដែលយើងសធាទឹកដោះទឹកទឹកក្រូច ABC ចាទឹកក្រូចជាប់ចិត្តមកជីវិតចាជាប់ចិត្តមកជីវិតមែនតើព្រះអង្គនៅក្នុងវត្តអត់មានចេញមកទិញអីផ្ដាសទេណាបឹងពួកយើងនឹងឯងជាងរដូវភ្ជុំនឹងចង់ឲ្យព្រះសង្ឃឆាន់របស់ដែលបរិសុទ្ធភ្យូភ្យូ 100% វាឆ្ងាញ់វាជាប់ចិត្តព្រះអង្គនឹងមិនបំភ្លេចយើងបានទេណាព្រោះវាឆ្ងាញ់ចា៎ហើយខ້ອຍឡើងបាច់ទិញឲ្យទេលោកមកខ្លួនឯងចា៎ទិញខ្លួនឯងមកព្រះអង្គមុនមកខ្លួនឯងមកលេងមកដែរវិសីក៏មិនលើកឡើងចា៎មិនលើកឡើងចា៎ចា៎មិនលើកឡើងចា៎ទៅចា៎ហ្នឹងហើយតែតោងទិញតែក្រូចហ្មងចាំង092 92 23 24ប្រជាជនព្រះអង្គណាឬក៏ពុតបោះសັດចា៎ហ្នឹងហើយតោះសិភៅចា៎សុំចូលព័ត៌មានមួយលោកគ្រូពីខាងប្រិមត្តស័ព្ទដែលគាត់ផ្ញើលីងមកណាផ្ញើអីលីងយើច្បាស់លីងលីងព័ត៌មានលីងព័ត៌មានគេកូពីលីងលេមៃឡឡឡលីសអ៊ីងលីងឡដាក់ត្រអឹងងចង្កអាហ្នឹងមែនទេលោកគ្រូអូអាហ្នឹងអូអាហ្នឹងក្រែងគេអត់យល់ន័យរបស់វាអាលីងហ្នឹងយកភាសាបាលីយកទៅប្រើយល់អត់ទេស្អីតែវាធ្ពក់ឲ្យវាបង្កើតផលយល់ទេឡើងឲ្យបង្កើតផលទៀតអឺប្រេមក៏ផ្ញើលឹងមកអឺមើលរើហែងឯងមើលភាសាខ្មែរដល់អញបង្រៀនហែងដែរចាសុំទោសលោកគ្រូដែលអានខុសហ្នឹងឯងគឺប្រេមក៏ផ្ញើលឹងមកចង់ឲ្យនឹងចេះដើមានជំនាញវាចេតនាវាចេតនាឲ្យនិយាយម្ដងទៀតមានចេតនាមួយគឺយើងយកតែខ្លួនឯងប៉ុនមានមួយគឺប្រេមមិនផ្ញើលឹងមកញ៉ាំលឹងមកឲ្យបើចឹងបើបើបានសម្រាប់ខ្លួនឯងឡើយមកតែមួយទៀតបើផ្ញើមកច្រើនលឹងល្អមិនទៅហ្នឹងហើយគឺក៏ដាក់ហើយយកមកភ្ជួរដាក់ក្នុងបន្ទប់ដេកមែនអូយអខោអាចឹងទៅគ្រប់ភ្ជួរមិនប៉ុនមានហ្នឹងចាអេកំពុងតែពឹងអ្នកវិទ្យាសាស្ត្រដើម្បីបើកងស៊ីប្រចាំអាប្រចាំអីប្រចាំប្រុសណូប្រចាំពួកនេះអត់ដឹងអីហ្មងហើយបើធ្វើបានមានចុយមកមានអញត្រូវបែប្រចាំស្អីប្រេមផ្ញើមកមិញ
ចាំឡើងអើអូហើយមកដាក់ប្រចាំជុំហើយសាមើពេលអត់ពេលវាអត់លុយអាអីក៏បានដែរយល់ទេហើយសួរតាបើហើយកាត់អានឹងយកទៅប្រចាំជាមួយកងស៊ីអាចាអេយល់ទេចឹងណាគេគេសុកចិត្តកាត់ដល់លោកគ្រូបាច់ខ្លាយឯងមិនមានប្លង់ដីមិនអីទេអញមិនជឿដែរឯងមិនមកយកវិញបើកាជាមកយកហើយពីព្រោះវាជាជីវិតបងឯងចាចឹងអ្នកណាបកាក្រុមហ៊ុននឹងបានបណ្ដាំងមួយចាអេមករួមដៃគ្នាបកាក្រុមហ៊ុននឹងចង់ចូលហ៊ុនណាក្រុមហ៊ុនប្រចាំលឹងអញចូលទេអូយតែលោកគូតកាត់ហើយតបង្កើតតទៅវាអត់ដូចដើមចឹងបងគេកំពុងតអ្នកវិទ្យាសាស្ត្រកំពុងជួយអ្នកវិទ្យាសាស្ត្រពីនឹងបើចាតហើយវាខ្លាំងជាងមុនទៀតអាណាមិនយកមកប្រចាំចយដឹកអើយប្រចាំហើយបានលុយហើយដល់ពេលតវិញជាប់ខ្លាំងលើមុនទៀតអឺពីភពលោកមានចយម៉ៃចាអឺមានអឺហើយងាប់ហើយមិនបាច់ភ័យរឿង single អឺងាប់ហើយអើយបងលោកចាធ្វើក្រុមហ៊ុនមួយនេះណាចាអូខេគាត់ហ្នឹងឯងមកហើយបើក្រុមហ៊ុនប្រចាំលឹងនឹងសំខ្ញុំយ៉ាបើយ៉ាបើអបដូចឈឺវាថាឲ្យយើងហ่ะវាថាឲ្យយើងតែខ្ញុំអត់ខ្វល់សំខាន់គឺខ្ញុំបានលុយវាចង់ថាឲ្យអញចាគ្រូតែវាអត់ហ៊ានចាថាឲ្យខ្ញុំហ្នឹងឯងថាវាសំមែនស្រាប់ចង់ទៅវ៉ៃចេញមុខអាបើគ្មានបានប្រចាំដល់ណាគេលោកគ្រូវាចាត់ការដល់ណាអញមានលុយហើយមានមុខចាចាខ្ញុំសុខចិត្តចាញ់មុខដាក់មុខឯងយកដាក់លឹងមួយក្នុងក្បែរហ្នឹងអូ my god វ៉ាមិនមានទេចូលរឿងចូលរឿងចាសសូមចូលរួមសូមចូលរឿងនេះដែលគេដាក់ថាទីក្រុងហាណូយទៅទូបានភ្នៀវទេចាមិនអាទៅយកលឹងហាណូយអាអត់ទេអត់យកលឹងមកហាណូយយកកើទៅក្នុងសំក៏គាត់ដែរនៅយករបស់កើយកបអីវិញចាណាគេដាក់ថាទីក្រុងហាណូយទៅទូបានភ្នៀវទេចិត្ត5លានអ្នកកើនជាង 10% ហើយដល់ពេលហើយគេក៏បានแชร์បន្តឲ្យគេដាក់ថាខាងសៀមរាបខាងណាំងខណៈពេលដែលខេត្តសៀមរាបស្ងាត់ដូចចោលដូចសេះធ្វើបាបជាបាយខាឈឹមនេះបានសៀមរាបមានបញ្ហារហូតលោកគ្រូហើយតែឥឡូវគេចាប់ផ្ដើមហើយតើណាគេចាប់ផ្ដើមហើយណាតែអត់ចេះຕົកពេលតែសំខាន់យ៉ាងណាក្ដី10ឆ្នាំទៀតហាណូយនៅក្រោមទឹកចា៎តែសៀមរាបរបស់យើងនៅលើទឹកហើយចាំមើលចាំមើលគេអាគេទាសូម្បីតែអ្នកដែលខ្វាក់ភ្នែកគេយកដុតទឹករស់ហ្នឹងក៏ទាអញ្ចឹងដែរចា៎ទឹកលិចទាំងអស់New York, Los Angeles, Japan, Australia, and the Kronos, you buy your letter Hanoi, Munge, Bangkok, TP, Pumia, Tibay, Ott, that Khmer, Laoina, Ott, mean that Khmer, Laoina, Ott, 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 ហើយតែលេចទឹកអាចចង់បានលុយទៅជួចជុលទៀតហើយកាត់លឹងយកមកប្រចាំមួយអញងាប់កូនចៅខ្ទេចលោកគ្រូពួកនេះសុំទៅធ្វើការតែគ្រូរហូតដល់មកស្រីស្អាតបងស្អាតមកចាស់អូនណានិយាយបងនិយាយទៀតឡើយហ្នឹងហើយលោកគ្រូប្រិមត់គាត់ថារឿងលោកគ្រូនិយាយថាឈោះហ៊ុនគ្នានេះលឹងប្រិមត់គាត់សុំចូលរួមដែរម្ដងទៀតថាសុំចូលរួមចូលហ៊ុនលក់លឹងអូនឹងនឹងចាំឡើងអូខេអូយនិយាយពីតាមទូធ្វើឃើញហ៎អោតែល្បស់ល្អគឺក្រុមហ៊ុនដែលល្អល្អគឺប្រិមត់ក៏មានចំណាប់អារម្មណ៍ហ្នឹងហើយតាក់តំលេខទូរស័ព្ទមកដើម្បីចូលហ៊ុនអមៀនអងដូចជាប្របាក់ណែចាំតាមអនឡាញរបៀបម៉េចអូអាកានហ្នឹងឯងកាត់ឲ្យគប់មកមកអាប៉វិលទៅទៅបោះចំកណ្ដាលមុខវាចាអីខ្ញុំទទួលទៀតខ្លាំងអូលឿនដែរអូព្រះមកតាទៀតឈប់ទៅសក់វិញឡើយទៀតមកខ្ញុំបានវាអត់ដែរខ្ញុំមិនឲ្យវាសោះរឿងរឿងលោកគ្រូសុំវាថាមាននេះសុំពីខាងព្រះមនីស្ដាប់គាត់ថាឲ្យចូលរួមឬលោកគ្រូថាឲ្យតែងដោះកោប្រកេនលោកហ្នឹងគាត់ថាតែងបានតើលោកឆាន់បានបណ្ដាពីម៉ោង6ដល់ម៉ោង2ដល់ថ្ងៃត្រង់ឬរហូតដល់ម៉ោង4តែចន្លោះពីម៉ោង5ទៅគឺអត់អាចឆាន់បានទេព្រោះបើព្រះអង្គមានកម្លាំងទៅទៅដោះទុកសត្វណាហើយអាពូម៉ាឯងក៏រវល់រវល់មកឯងស្មោះឯងមើងងាយប្រសងខ្មែរមែនអ្ហ៎មិនលោកអត់ដឹងអីពេលលោកមានកម្លាំងទៅលោកដឹងតែពេលណាឆាន់បានលោកឆាន់មិនបានមិនទៅប្រាប់លោកគឺអីមកមែនទេសិនជួបគ្នាមួយនេះលោកគ្រូថ្មីថ្មីតែម្ដងអាដាមហ៊ុនម៉ានីរំលឹកយុវជនថាការងារស្ម័គ្រចិត្តត្រូវការចិត្តមិនមែនទីមទានលៀបសការៈឬពានរង្វាន់នោះទេចិត្តបេដងបេដងបេដងអើយបេដងមក
អាមែនលោកសុំខមមិនពីបងចំណោអត់លះហើយគាត់ថាសុំប៉ឹងអាចារ្យអេជួយប្រាប់លោកចៅកាប់មិញបាក់លោកគាត់ស្រាប់ចៅហ្នឹងយកភាសាអន្តរជាតិគេចឹងលោកចៅអាចាហ្នឹងហើយសុំប៉ឹងអាចារ្យអេជួយប្រាប់លោកចៅកាលពីយប់មិញដោយមានភ្លៀងខ្លាំងមានចៅចូលលួចមន់មួយក្បាលຕົកធ្វើអឺຕົកធ្វើចង្ហាន់ទៅវត្តហើយចៅចូលមកលួចនោះបានភ្លេចអូយភ្លេចអីភ្លេចភ្លេចព្រៃមិនខមមិនក្ប្លែងឯណាភ្លេចភ្លេចភ្លេចថងកង្កែបនៃចិត្តត្រង់មន់ភ្លេចថងកង្កែបអឺហើយហ៎ហើយក៏សូមឲ្យលោកចៅហ្នឹងមកយកថងកង្កែបផងហើយក៏ថាទីតាំងហ្នឹងគឺនៅភូមិកោកចេះខុំអំពើប្រៃស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលមែនតារឿងមែនតែនតាចាក៏ថាតពីរឿងលួចមន់កັບពីយប់មន់កង្កែបហ្នឹងហើយវាមិនលួចមន់តែថាចៅហ្នឹងដើររងកង្កែបហ៎លោកគ្រូដើររកប្រទេសត្រង់មន់ហ្នឹងអញ្ចឹងទៅលួចមន់ទៅផ្លេចថងកង្កែបថងមានកែបបើមានធ្វើចង្ហាន់ទៅមានហើយថាក៏ថាឲ្យចៅហ្នឹងមកយកកង្កែបមកអឺអញជួយកពុះម៉ាក់ភ្លើទៀតណាហើយក៏ស៊ីកង្កែបដែរយករឿងច្រើនណាស់ហើយធ្វើស៊ីទៅគេយកមន់ទៅប្រគេលោកតាស៊ីសងគ្នាអឺហ្នឹងស្លំជូឆាក្តៅឯងស្រែងចិត្តទៅនេះគឺ ABC 107.5 ពលមានអន្តរជាតិរបស់យើងបានចាប់តាម See you tomorrow goodbye I love you all Do you want to join hun Do you want to join ចាចុចចាញ់ចាញ់ហើយមកចាភាកហ្នឹងឯងចាញ់ទៀតខ្ញុំគិតថាអ្នកដែលយកមកប្រចាំអាបើប្រយ័ត្នរលុយសងគេបានព្រោះអស់ហ្នឹងគឺអាបានបញ្ចេញទៅខាងក្រៅឯងវាទៅបំផ្លាញព្រមចារីរបស់គេមុនហើយយកទៅសងគេវិញពេលគេមកដោះលួវិញវាអត់ស៊ីនេះធ្វើម៉េចអាបើចាចាបើគេដើម្បីអតីតជនលោកគ្រូគេមិនត្រូវសាក់គ្រប់ប្រភេទដើម្បីអតីតជនគេទទួលបានល្អអស់ស៊ីនរបស់គេវាអស់ស៊ីនរបស់គេអីតែនៅក្នុងកងត្រាខ្ញុំគ្មានធានាថាអស់ស៊ីនអស់ស៊ីនមានកងត្រាចាតែមិនក៏វាយកដែរបើវាត្រូវកាលុយចាហ្នឹងឯងដល់សំខាន់អាចតបជាប់វិញបានតើយីតែដាក់ប្រជាអឺមកថាតែដាក់ប្រជាឡើងលើអឺគេមកដល់បើអញគេមកដល់បើអីបើដាក់ប្រជាទៀតបើណាលឹងវាភ្ជួរក្នុងបន្ទប់រយលឹងឯងតើវាទៅអីមាត់វាឯងជាមួយនឹងអាលឹងហ្នឹងតើវាសល់អីអាតើបាយហើយបន្ទប់វាពោពេញទៅដោយទឹកចំនួនទឹកមាត់តែអត់លបលើពេលវេលាទេអាមិនចាអ៊ុយចឹងខ្ញុំមើលមកតែមានន័យថាសើចបានខ្ញុំមួយទៀតបាទចាចាអរគុណឥឡូវខ្ញុំសុំទៅប៉មៀងខ្លីតែលោកគ្រូបន្ថែមខ្លីដែរប៉មៀងហ្នឹងដែលគេដាក់ថាសម្ដេចតេជោហ៊ុនសែនក៏ដាក់ថាបើមិនពឹងចិនកម្ពុជាមានលទ្ធភាពណាធ្វើផ្លូវដូចសពថ្ងៃអឺណែអានឹងពួកគេចេះថាខ្ចីលុយច្រើនណាលោកគ្រូយើងចាប់ពាក់លុយយើងចាប់ពាក់លុយ World Bank យើងចាប់ពាក់លុយ IMF តាំងពីយុគអាលុនណុលចា CIA តាំងពីជំនាន់ហ្នឹងហើយវាទៀមទីយើងមករហូតណាចា៎ខណៈពេលនេះបងប្អូនចិន5000លានដុល្លារជាងនឹងដែលមកចុះវិនិយោគស្រុកខ្មែរណែអស់ខ្ទង់មួយឆ្នាំ2-300លានដុល្លារទៀតដែលមកអភិវឌ្ឍស្រុកខ្មែរចា៎បើសិនណាជាអត់មានពួកអានឹងយើងក៏រស់នៅដោយពិបាកដែរប៉ុន្តែគាត់ថាយើងរស់នៅរបៀបធម្មជាតិមែនតើប៉ុន្តែយើងអត់វាអត់ដឹងធម្មជាតិមែនតើបើយុគប៉ុលពតយើងដឹងរឿងធម្មជាតិបំបត្តិយើងអត់ងាប់ទេចា៎ព្រោះយើងអត់ដឹងបើយើងមិនគឺយើងត្រូវតែតោងមួយចាយើងអត់អាចបានទេបានណាចិនក៏តោងចិនក៏តោងឃឹមយ៉ាងអិនណាណាចាព្រោះឃឹមយ៉ាងអិនបរមាណូច្រើនជាងចិនទៅទៀតណាមើលទៅព្រោះគេផលិតបានរាល់ថ្ងៃចាចឹងរវាងយើងតោងអាមេរិកហើយនឹងតោងចិនយើងតោងអាណាតោងចិនយកអាមេរិកទៅអីបើលេងមកចឹងរហូតព្រោះវាកំពុងតែអស់ហើយចាក្រន់តែធ្វើយ៉ាងម៉េចឲ្យវាមានលក្ខណៈអាមេរិកតតុលតុបតុលជាមួយចិនតទៅទៀតកុំឲ្យចិនឯករាជ្យម្នាក់ឯងចាយល់ទេចាកាលណាចិនឯករាជ្យម្នាក់ឯងវាចាប់ផ្ដើមមកជាន់យើងហើយយល់ទេតែបើចិនមានលក្ខណៈអាមេរិកនៅក្នុងមានប្រទីងបដងគ្នាចាវាបន្ទាក់ប្រទីងគ្នាវាអត់ហ៊ានជាន់យើងទេហ្នឹងហើយយល់ទេអត់ហ៊ានជាន់យើងទេបើវាជាន់យើងបើបញ្ជាន់យើងវាខ្លាចយើងរត់ទៅរកអាមេរិកចា៎ហ្នឹងហើយអាអញ្ចឹងយើងក៏មិនអាចបដៅឲ្យចិននឹងជាមហាអំណាចតាឯងលើពិភពលោកបានដែរចា៎ដើម្បីផលប្រយោជន៍របស់ប្រទេសតូចតាចទូទាំងពិភពលោកខណៈពេលនេះដែលអត់មានលទ្ធភាពនឹងតម្រង់ខ្លួនឯង
ជីលើអារ៉ុកកេតបាញ់ទៅឈ្មោះប្រះឋានប្រាំងគីឬឋានប្រច័នបានទេនិយាយមែនតើណាចាអញអត់ទៅទេហ្នឹងហើយហើយអញទៅហ្វ្រីអញក៏ទៅដែរតែខ្ញុំឃើញណាសាគេថាអាចនៅបានដែរបងគ្រូទៅទេអញទៅដល់ទៅអញទៅមកត្រាំទៅអញទៅទេងាប់ទៅកលាកាសមកងាប់ខ្ញុំសាច់ចាអរគុណប្រិមិត្តអ្នកស្ដាប់សំពេអញ្ញាសម្រាប់មកផ្លេសិនណាយើងជួបគ្នានៅវគ្គក្រោយជាបន្តនៅក្នុងកម្មវិធីបងប្អូនត្រូវការកម្មង់ទិញផលិតផលមិនបាច់ចាំញ៉ៃរវេងឆ្ងាយបើគាត់ចង់ទិញគាត់ទិញហើយជួយចាផលិតផលយកទៅប្រគេនប្រសងណាប្រិមិត្តបើយើងទៅវត្តទៅវាអីចាអេចាហ្នឹងហើយអត់ខ្ញុំមកត្រូវការស្ដាប់ហើយចាហ្នឹងហើយប្រិមិត្តបើយើងត្រូវការទិញយកទៅធ្វើកដោសុខភាពទៅកាន់ឪពុកម្ដាយអីក៏បានមិននិយាយយ៉ាងច្រើនចាមកទីឥឡូវចាលេខទូរស័ព្ទបងមនិត09922324 call center 07020300អបាននិយាយអីចេះរហូតគេហ្នឹងដើម្បីធ្វើដំណើរឲ្យដល់គោលដៅអ្នកត្រូវការអ្នកថែរក្សាម៉ាស៊ីនជាជនដ៏ល្អបំផុតគឺប្រេងម៉ាស៊ីនសត្វដៃឈានមកគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជាជាអភិវរជាមួយនឹងបញ្ហារបស់ស្ត្រីបំបត្តិក្លិនធ្លាក់សនិងជំងឺទឹកពីមាសនោះគឺ Lady Secret Serum ប៉ារ៉ាខាទ្រុស័ព្ទដៃឈានមុខគេនៅ